ការប្រឈមមុខតានតឹងនៅព្រំដែនថៃនិងមីយ៉ាន់ម៉ាកាលពីថ្ងៃទី13ខែមករាកម្លាំងទាហានថៃបានបាញ់គ្រាប់បែកផ្សែងចូលទៅទឹកដីមីយ៉ាន់ម៉ាក្រោយពេលមានគ្រាប់បែកចរានដែលបានចេញពីប្រទេសមីយ៉ាន់ម៉ាចូលទៅកាន់ភូមិមួយនៅក្នុងខត្តា សង្រ្គាមវាប្រហារគ្នារវាងកម្លាំងទាហានមីយ៉ាន់ម៉ានិងក្រុមទាហានសម្ព័ន្ធមិត្តជាតិ Karen កាន់តែខ្លាំងឡើងស្ថានភាពនៅក្នុងខេត្ត Mayawadi ជិតនឹងព្រំដែនថៃនិងមីយ៉ាន់ម៉ាកម្លាំងទាហានមីយ៉ាន់ម៉ាបានវាប្រហារទៅលើក្រុមទាហានប្រឆាំងនៅព្រំដែនដោយអាវុធធុនធំដើម្បីរៀបរៀងផ្លូវជំនួយអាវុធនិងស្បៀងអាហារទៅឲ្យក្រុមប្រឆាំង សង្រ្គាមវាប្រហារគ្នាបានធ្វើឲ្យបរដ្ឋថៃនៅតំបន់ព្រំដែនត្រូវរកកន្លែងលាក់ខ្លួនដើម្បីសវត្ថិភាពនៅថ្ងៃទី13ខែមករាមានការវាប្រហារគ្នានៅតំបន់ព្រំដែនធ្វើឲ្យគ្រាប់កាំភ្លើងជាច្រើនបានហោះចូលទៅក្នុងទឹកដីថៃកម្លាំងទាហានថៃមានសកម្មភាព ចប់តទៅវិញដោយបានគ្របបែកផ្សែងចូលទៅកាន់ទឹកដីមីយ៉ាន់ម៉ាជាការប្រមៀនដល់កម្លាំងទាហានមីយ៉ាន់ម៉ាមកទល់ពេលនេះមានប្រជាពលរដ្ឋមីយ៉ាន់ម៉ាជាង1800នាក់កំពុងភៀសខ្លួនទៅរស់នៅក្នុងតំបន់ព្រំដែននៃក្នុងទឹកដីថៃថៃមានជំរុំជនភៀសខ្លួនចំនួន9នៅតំបន់ព្រំដែនរយៈពេលជាង4ទសវត្សរ៍កន្លងមកដែលជាទីកន្លែងរស់នៅរបស់ប្រជាពលរដ្ឋជិត14000នាក់ 9អ្នកស្លាប់បន្ទាប់ពីរົດភ្លើងធ្លាក់ចាញ់ពីភ្លៅនៅបង់កាល់ខាងលិចរបស់ឥណ្ឌានាយករដ្ឋមន្ត្រីបាននិយាយថាមនុស្ស9អ្នកបានស្លាប់និង45អ្នកទៀតបានរងរបួសនៅពេលដែលរົດភ្លើងមួយបើកធ្លាក់ចាញ់ពីភ្លៅនៅក្នុងរដ្ឋបង់កាល់ខាងលិចរបស់ឥណ្ឌាអ្នកជួយសង្គ្រោះនៅថ្ងៃសុក្រនេះបានរកឃើញសាកសពមនុស្សចំនួន4អ្នកទៀតនៅពេលដែលពួកគេស្វែងរកនៅក្នុងទូររົດភ្លើងចំនួន12អ្នកដែលបានធ្លាក់ចាញ់ពីភ្លៅកាលពីយប់ថ្ងៃព្រហ័ enz អ្នកនាំពាក្យក្រសួងអយស្ម័នយិនបាននិយាយថាកងយាជួយសង្គ្រោះបានបញ្ចប់នឹងផ្លូវរត់ភ្លើងត្រូវបានជੁੱលចូលឡើងវិញសម្រាប់សេវារត់ភ្លើងនៅក្នុងពេលជាមួយគ្នាអាញាធរអយស្ម័នយិនបានបញ្ជាឲ្យស្ិបអង្កេតរកមូលហេតុនៃគ្រោះថ្នាក់នេះរូបភាពមកពីកន្លែងកាត់ហេតុបានបង្ហាញអ្នកដំណើរជាប់នៅក្នុងទូររត់ភ្លើងដែលកំពុតកំភៀចឲ្យអ្នកជួយសង្គ្រោះបានព្យាយាមទាញជួយនៅក្នុងគ្រោះចេញមកក្រៅ មន្ត្រីក្រមហ៊ុនអ៊យស្មយានបាននិយាយថាមូលហេតុនៃគ្រោះថ្នាក់នេះកំពុងតែត្រូវបានស៊ើបអង្កេតហើយរដ្ឋាភិបាលនឹងឧបត្ថម្ភប្រាក់ដល់គ្រួសារអ្នកស្លាប់និងរបួសនៅក្នុងឧបទ្ទវហេតុនេះសូមជម្រាបផងដែរថាគ្រោះថ្នាក់រថភ្លើងដែលកើតមានជាធម្មតានៅលើបណ្ដាញផ្លូវដីដ៏ធំ តែវិយចំណាស់របនឌាស្តង់ដាសុវត្ថិភាពឬប្រព័ន្ធផ្លូវដៃរដ្ឋក៏ជាការប្រិយបរំដោយវាដំណើរការរុះផ្លើងទៅដល់9000គ្រឿងនិងដឹកអ្នកដំណើរ23លានអ្នកនៅក្នុងមួយថ្ងៃមួយថ្ងៃកាលពីឆ្នាំ2016មនុស្ស127អ្នកបានស្លាប់នៅពេលដែលទូររុះផ្លើង14បានធ្លាក់ចេញពីផ្លូវនៅក្នុងរដ្ឋ Ultraprades បណ្ដាផ្សារនិងហាងនៅអាមេរិកអស់ទំនេញនៅពេលអូមីក្រុងរំខានការផ្គត់ផ្គង់ អ្នក pe virus បម្លែងខ្លួនថ្មី Omicron កំពុងវេប្រហាទូតទាំងសារៈអាមេរិកបណ្ដាថ្ឺទំនេញតាមផ្សារទំនើបនៅទីនោះបានក្លាយជាសញ្ញាចុងក្រោយនៃការរំខានលើខ្សែសង្វាក់ផ្គត់ផ្គង់របស់ប្រទេសបងកកឡើងដោយជំងឺឆ្លងរដ្ឋបាលអ្នកទីញទំនេញម្នាក់នៅផ្សារ Gate នៅសង្កាត់ជ័យក្រុងវ៉ាស៊ីនតោនប្រាប់នយោបាយព័រមានថាវាមានក្រក់ដោយការពីថ្ងៃអតិថិតទេតែថ្ឺទំនេញជាច្រើននៅតែអត់ទំនេញផលិតផលជាច្រើនបានបាត់បង់អស់ការខ្វះទំនេញទីនេះបង រងដោយកូវីដ -19 ដែលរំបងខ្វះក្រដាសអនាម័យនិងក្រៅមកទំលេងមួយចំនួនធំក៏អស់ពីស្តុកមួយផ្នែកបណ្ដាលមកពីស្ថានភាពរដូវត្រជាក់ដូចជាភុជតិកោអតិតិជនឈ្មោះធួនបាននិយាយថាការពិ사បដាមុនអត់មានអីសោះអត់ផ្លែឈើអត់បន្លែនៅក្នុងផ្សារនិងសូម្បីតែគ្រឿងទេសទឹកខ្មុំសួតទឹកដោះគោនិងសាច់ បានបាត់បង់អស់នឹងធឺនៅក្នុងហាងកបែកបែប្រាត្រិកផែនហ្វីលសាស្ត្រាចារ្យខាងការគ្រប់គ្រងខ្សែសង្វាក់ផ្គត់ផ្គង់នៅសាកលវិទ្យាល័យស៊ីវ៉ាក់ស៊ុសបាននិយាយថាការផ្ទុះកូវីដ -19 នៅរលកមុនមុនបានបង្កផលប៉ះពាល់ផ្នែកផ្សេងៗរបស់ប្រទេសអស់ពេលមួយរយៈដោយអនុញ្ញាតឲ្យហាងលក់គ្រឿងទេសអាចលើកសេរីទំនិញរបស់គេបានតែចាប់តាំងពីអូមីក្រុនរដ្ឋបាលមកវាបង្កផលប៉ះពាល់អាមេរិកទាំងមូលភ្លាមភ្លាមតែម្ដង ដោយស្នះហាងនឹងផ្សារគ្រឿងទេសជាច្រើនព្រមទាំងអ្នកផលិតស្បៀងអាហារកំពុងប្រឈមការខ្វះបុគ្គលិកគណៈកម្មការធ្វើការដោយសារពួកគេមួយចំនួនធំឈប់សម្រាកឬកំពុងជាប់ធ្វើចິດຕាលិសាបន្ថែមលឺបញ្ហាខ្សែសង្វាក់ផ្គត់ផ្គង់នៅមានបញ្ហាផលិតស្បៀងឲ្យបានគ្រប់គ្រាន់ ការដឹកជញ្ជូនវានិងសម្ប័យតែលើកដាក់វេចោះពីយានយន្តចូលហាងបញ្ហានេះហើយដែលនាំឲ្យផ្សារទៅច្រើននៅសហរដ្ឋអាមេរិកខ្វះទំនាញដាក់លក់ទៅតាមធ្នើនិងកំហិតការទីញរបស់អតិថិជនសហរដ្ឋអាមេរិកកំពុងជួបកํานានខ្លាំងបំផុតក្នុងការឆ្លងកូវីដ19បង្កឡើងដោយវ irus Omicron ហើយលោក Panfield បានប្រមានថាការខ្វះតំណែងជាពិសេសតំណែងស្រស់ស្រស់នៅតាមហាងតាមផ្សារអាចនឹងបន្តមានរហូតដល់ចុងខែមិញមុនអ្វីៗវិលមករកធម្មតាវិញ។អាមេរិកដាក់តន្តកម្មជម្លោះជិតកូរ៉េខាងជើងពពន់នឹងកម្មវិធីអាវុធមហាប្រឡាយโลกរបស់ទីក្រុងផ្ទុងយ៉ាង។ ប្រទេសកូរ៉េខាងជើងបានបាញ់មីស៊ីលប៉ាឡេស្ទីនជាបន្តបន្ទាប់ចំនួន6លើកចាប់តាំងពីខែកញ្ញាឆ្នាំ2021ដែលរំលោភទៅលើបម្រាមរបស់ក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិមុមកនៅទីបញ្ផាត់ក្រសួងអរិយចារ្យអាគីយ៉ាសារដ្ឋអាមេរិកបានសម្ដែងដាក់ទណ្ឌកម្មដល់ជនជាតិកូរ៉េខាងជើងចំនួន8រូបដែលពាក់ព័ន្ធទៅនឹងការទិញសម្ភារៈពីរុស្ស៊ីនិងចិនយកមកផលិតអាវុធមហាប្រឡាយលោកនៅក្នុងប្រទេសកូរ៉េខាងជើងបើតាមមន្តអាញីទូរទស្សន៍ CNN បានចេញផ្សាយកាលពីថ្ងៃទី13ខែមករា นำปีปอนมาไพ,พ่ปี សាធារណរដ្ឋអាមេរិកបានប្រកាសកាលពីថ្ងៃពុធទី12ខែមករាស្ដីពីការដាក់ទណ្ឌកម្មទៅលើបុគ្គលិកជនជាតិកូរ៉េខាងជើងនិងរុស្ស៊ីចំនួន5នាក់ដែលពាក់ព័ន្ធទៅនឹងការជួយគាំទ្រដល់កម្មវិធីមីស៊ីលប៉ាឡេស្ទីនរបស់ប្រទេសកូរ៉េខាងជើង។ទណ្ឌកម្មនេះបានដាក់ឡើងក្រៅពីដែនកូរ៉េខាងជើងបានបន្តបាញ់សត្លបងមីស៊ីលថ្មីចំនួន2គ្រាប់កាលពីសប្តាហ៍កន្លងទៅនេះ។ក្រសួងរដ្ឋាភិបាលអគេសរដ្ឋអាមេរិកបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនថាសកម្មភាពរបស់អាមេរិកបានធ្វើឡើងក្រៅពីដែនកូរ៉េខាងជើងបានបាញ់មីស៊ីលប៉ាឡេស្ទីន ជាបន្តបន្ទាប់ចំនួន6គ្រាប់ចាប់តាំងពីខែកញ្ញាឆ្នាំ2021រហូតមកទល់ពេលនេះសកម្មភាពរបស់កងរេខាំងជើងកំពុងតែរំលោភបំពានទៅលើដំណោះស្រាយរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិយ៉ាងខ្លាំងតាមលាយអ្នករងនទុក្ខកម្មទាំងនេះនឹងត្រូវបង្កអត្របសម្បត្តិរបស់ពួកគេនៅលើទឹកដីរបស់សហរដ្ឋអាមេរិកហើយហាមឃាត់ពួកគេមកជន់ទឹកដីរបស់មហាអំណាចកំពូលនេះថែមទៀតផងលោកប្រៃអ៊ីលណេសុនអនុរដ្ឋមន្ត្រីក្រសួងយុទ្ធនាការអាគៀសហរដ្ឋអាមេរិកទទួលបន្ទុកភារកិច្ចកម្មនិងហេរ៉ាញ់វត្ថុ ប័ណ្ណមជ្ឈដ្ឋានសកម្មភាពថ្ងៃនេះគឺជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងជាបន្តរបស់សហរដ្ឋអាមេរិកដើម្បីតុបតលនឹងកម្មវិធីអាវុធនុយក្លេអ៊ែប្រឡាយលោកនិងកម្មវិធីអាវុធមហាប្រឡាយលោកនិងកម្មវិធីមីស៊ីលប្លោងរបស់កូរ៉េខាងជើងសហរដ្ឋអាមេរិកបានកំណត់គោលដៅជាបន្តចំពោះការប្រ ਊ ប្រាស់អ្នកដែលជាតំណាងនៅក្រៅប្រទេសដើម្បីទិញតំណែងខុសច្បាប់សម្រាប់ផលិតអាវុធមហាប្រឡាយលោករីឯការបាញ់កម្ចត់ចុងក្រោយរបស់កូរ៉េខាងជើងជាផតថាងមួយបន្ទាមទៀតថាកូរ៉េខាងជើងនៅតែបន្តជំរុញកម្មវិធី សាខាជាតិបាទទោះបីជាសហគមន៍អន្តរជាតិមានការអំពាវនាវឲ្យមានការចរចាការទូតនិងការរំសាយអាវុធនុយក្លេអាក៏ដោយស្រ្តីឥណ្ឌូនេស៊ីម្នាក់ត្រូវវេ100រំពាត់ពិបတ်ផាត់ក្បត់ខណៈដៃគូនាងទទួលរងតែ15រំពាត់ ស្ត្រីជនជាតិឥណ្ឌូនេស៊ីម្នាក់ត្រូវបានវា100រំពើកាលពីថ្ងៃព្រហស្បតិ៍ទី13ខែមករានៅក្នុងខេត្តអភិរិយនិយមអាឆេ២បាត់ផាត់ក្បត់ដៃគូប្រុសរបស់នាងដែលបានបដិសេធការចរប្រកັນនោះបានទទួលត្រឹមតែ15រំពើប៉ុណ្ណោះលោក Inwan <Sanly> Natcha Alawi ជាប្រធានផ្នែកស៊ើបអង្កេតទូទៅនៃការិយាល័យរដ្ឋអាជ្ញាខេត្តអាឆេខាងកើតបាននិយាយថាតុលាការបានដាក់ទោសធ្ងន់សម្រាប់ស្ត្រីរៀបការរូចម្នាក់បន្ទော်ពីនាងបានសារភាពចំពោះអ្នកស៊ើបអង្កេតថា នាងបានរំពេទនៅក្រៅអភិបាលរបស់នាងលោកអាវ៉ាវីបាននិយាយបន្ថែមទៀតថាតាមក្រុមបាររុកឃើញថាមានការលំបាកនៅក្នុងការដាក់ទោសបរិសុទ្ធនោះដែលជាអតីតប្រធានទីភ្នាក់ងារនេសាទខេត្តអាឆេខាងកើតនិងបានរៀបការរួចផងដែរពីព្រោះគាត់បានបដិសេធរាល់កំហុសទាំងຫຼາຍលោកអាឡាវីបានប្រាប់អ្នកយកព័ត៌មានកាលពេលថ្ងៃប្រហោះថាក្នុងកំឡុងពេលសាវនាការគាត់មិនបានសារភាពអ្វីទាំងអស់ដោយបដិសេធរាល់ការចោទប្រកាន់ ទាំងអោះដូចនេះចៅក្រមមិនអាចបញ្ជាក់ថាគាត់បានប្រព្រឹត្តខុសនោះទេអាចេគឺជាតំបន់តែមួយកុដនៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលមានប្រជាជនមូស្លីមភាគច្រើនបានដាក់ឲ្យប្រើប្រាស់ច្បាប់អ៊ីស្លាមសារៀដែលអនុញ្ញាតឲ្យវាយនិងរំពើសម្រាប់ការចោទប្រកាន់នេនីរួមទាំងការលេងល្បែងស៊ីសងការផិតក្បត់ការផឹកស្រានិងការស្រឡាញ់ភេទដូចគ្នា ជប៉ុនអាចនឹងបើកទ្វារសម្រាប់និស្សិតក្រៅប្រទេសចូលមកសិក្សា រដ្ឋាភិបាលជប៉ុនកំពុងតែពិចារណានៅក្នុងការអនុញ្ញាតឲ្យក្រុមនិស្សិតបរទេសចូលមកសិក្សានៅក្នុងប្រទេសជប៉ុនក្នុងពេលដែលប្រទេសនេះហាមប្រាមប្រជាពលរដ្ឋបរទេសចូលទៅក្នុងប្រទេសដើម្បីទប់ស្កាត់ការឆ្លងរីរ៉ាយដាលនៃជំងឺបំផ្លាញខ្លួនថ្មីអូមីក្រុងគំនរខាងលើរបស់រដ្ឋាភិបាលជប៉ុនគឺអនុញ្ញាតឲ្យនិស្សិត៥រូបមកតាមកម្មវិធីសិក្សាតាមសាឡាណានៅក្នុងបណ្ដាខេត្តនៃប្រទេសជប៉ុនប្រធានការិយាល័យគណៈរដ្ឋមន្ត្រីជប៉ុនលោក Matsuno Hirokazu បានបញ្ជាក់ថារដ្ឋាភិបាលកំពុងតែត្រួតពិនិត្យឲ្យនិស្សិតវ ឡប់មកសិក្សានៅក្នុងប្រទេសជប៉ុនវិញជប៉ុននិងរដ្ឋប័ត្រព្រំដានអាកាសដើម្បីទប់ស្កាត់ការឆ្លងរេរីដាលនៃជំងឺបំផ្លាញខ្លួនថ្មីអូមីក្រុងក្រុមនិស្សិតជាច្រើនបានអខានទៅលើការសិក្សានៅក្នុងប្រទេសជប៉ុនដែលជាហេតុធ្វើឲ្យបတ်បង់បញ្ញវន្តជាច្រើននាពេលអនាគតកិត្តិកម្មខោឧបត្ថម្ភឆ្នាំ2020មាននិស្សិតតែ 8.761,000យ៉េនតែប៉ុណ្ណោះក្នុងចំណោម28លានយ៉េនទទួលបានអាហារូបករណ៍ពីរដ្ឋាភិបាលជប៉ុនបានមកសិក្សានៅក្នុងប្រទេសនេះក្រុមនិស្សិតគឺត្រូវគោរពតាមច្បាប់ធ្វើជាតលិស័ករបស់រដ្ឋាភិបាលនៅក្នុងឆ្នាំ2019មុនពេលដែលផ្ទុះ COVID-19 និស្សិតចូលទៅកាន់ប្រទេសជប៉ុនប្រមាណ120,000យ៉េននៅក្នុងឆ្នាំ2019ទួលលេខនោះបានធ្លាក់ចុះនៅសល់ត្រឹមតែ9.930យ៉េននៅក្នុងរយៈពេល10ខែនៅឆ្នាំ2021 អាមេរិកចោទប្រកាន់រុស្ស៊ីថាបានផ្តល់បច្ចេកវិទ្យាសម្រាប់កម្មវិធីកម្មជួចមីស៊ីលដល់កូរ៉េខាងជើង រដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីភ្លីខេនបានចាត់តាំងថាក្រុមហ៊ុនរបស់រុស្ស៊ី PAZIC ស្ថិតនៅក្នុងបញ្ជីដាក់ទណ្ឌកម្មរបស់អាមេរិកដោយសារតែក្រុមហ៊ុននេះបានផ្តល់បច្ចេកវិទ្យាមីស៊ីលលឿនដល់កូរ៉េខាងជើងលោកអានតូនីភ្លីខេនបញ្ជាក់ទៀតថាក្នុងឆ្នាំ2016ដល់ឆ្នាំ2021ពលរដ្ឋកូរ៉េខាងជើងឈ្មោះអូយ៉ងហ៊ូបានធ្វើការជាមួយក្រុមហ៊ុន PAZIC និងអគ្គនាយកអភិវឌ្ឍរបស់ក្រុមហ៊ុនដែលជាជនជាតិរុស្ស៊ីម្នាក់ឈ្មោះរ៉ូមែនអូឡា ដើម្បីទិញសំរាប់ដូចជាសំណោះកូឡាសរសៃអំបោះ Aramith Thamapol Akasach nung sompreak che tran pseing tiet tam ka prokas roba rot montrey ka borate Americ banchak tha tneak tumnong Rovien Lok Oh Yong Hu nung Lok Roman Ola chmuoy krom hon Pasic LLC keu che prophop knong ka pokkopkong bachea wich nung sompreak samrap kamvethi <laughs> kamtruoch missile boun luen roba Korea khang cheung sakamapheap khang ler kaet laung kraoy pel Korea khang cheung ban ban missile che banta banta pii leuk tuon tuon khnie daoy sa ការស alébong missile នេះពេលកន្លងមកមានលបឿនលឿនជាងសម្លេងដល់ទៅ10ដងបង្កក្តីព្រួយបារម្ភយ៉ាងខ្លាំងដល់អាមេរិកបាទលោកល ուս ស្រីនិងកញ្ញាព្រមទាំងបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបដេកកាយចូលទៅកັນ Link description របស់ក្រុមកាងាវិវាយជាជំហានដំបូងលោកល ուս ស្រីនិងកញ្ញាគ្រាន់តែចូលទៅកັນ YouTube បន្តទៅចុច YouTube ហើយលោកអ្នកចូលទៅកន្លែង Search ហើយលោកអ្នកវាអសរដៃសរសេរឈ្មោះថាសํานាំងសុកដែលមានអសរ S O M N A N G . clear S O K ហើយលោកអ្នក search នៅកន្លែងសញ្ញា search មួយនេះបន្ទាប់មកវានឹងលោតចូលទៅក្នុង channel បន្ទាប់មកទៀតលោកស្រីអ្នកញ៉ាយចុចនៅក្នុង channel មួយនេះនឹងចូលឲ្យចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុង link នេះគឺជា link ហើយលោកអ្នកចុចកន្លែងនេះទៅគឺមាន link ជាច្រើមផ្សេងទៀតដែលដាក់ចំណងជើងជាភាសាខ្មែរដូចជា បាទព័ត៌មានជាតិជិតខ្លីនឹងមកបាទគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិហើយលោកអ្នកចូលចុចជៀវហើយនឹងចុចសញ្ញារូបកណ្ដឹងលោកលោកស្រីនិងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងទេគឺមានឆ្លានជើងនឹងតទៅទៀតលោកលោកស្រីនិងកញ្ញាបាទអាចចុចស ай ត៍យេថ្មីហៅជ្រើសរើសនៅចំណងជើងជាភាសាខ្មែរហើយខំមុខជាភាសាអង់គ្លេសនោះគឺជា link លោកអ្នកចុចចូលទៅនឹង alert ចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ channel ថ្មី អរគុណមែនទែនចំពោះការគ្រប់គ្រងសមអគុណសូមជម្រាបលា